ដល់ឯកមន្ត្រីជាន់ខ្ពស់ក្រសួងឧស្សាហកម្មបានជំរុញឲ្យម្ចាស់សហគ្រាសឬក៏ក្រុមហ៊ុនដែលផលិតចំណីអាហារនៅប្រទេសកម្ពុជាត្រូវរក្សានៅស្តង់ដារគុណភាពសុវត្ថិភាពនិងអនាម័យនឹងការកែច្នៃប្រកបទៅដោយភាពប្រឌិតខ្ពស់ទៅលើការផលិតនៅផលិតផលរបស់ខ្លួននៅក្នុងខ្សែសង្វាក់ផលិតកម្មនិងឲ្យមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិដើម្បីធ្វើជាណែនធានាបានជាគោលការណ៍សុវត្ថិភាពបាបរិស្ថានអនាម័យសុខភាពទទួលស្គាល់ជាអន្តរជាតិហើយយើងជំរុញការនាំចេញទៅក្រៅប្រទេសក៏ដូចជាចែកចាយនៅក្នុងប្រទេសរបស់យើងជាដើមអាដាមហែមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងឌីវីដវ័តបានថ្លែងនៅក្នុងដំណើរទស្សនកិច្ចក្រុមហ៊ុនភ្នំពេញ Food Yummy Manufacturing នាថ្ងៃ6សីហា2024ថាជំវិញការកែច្នៃនេះរាជរដ្ឋាភិបាលកំពុងលើកទឹកចិត្តយ៉ាងខ្លាំងដល់ការកែច្នៃនៅក្នុងស្រុកព្រោះការកែច្នៃវិជ្ជាជីវៈវាអាចបង្កើតនៅដំណ័យបន្ថែមទៀតជាពិសេសការផ្ដល់នូវឱកាសការងារជូនដល់ពលរដ្ឋការស្រូបយកដល់កសិផលក្នុងស្រុកនិងការចូលរួមនៅក្នុងសេដ្ឋកិច្ចជាតិជាដើមជាស្ដែងក្រុមហ៊ុនមួយនេះគឺជាសហគ្រាសកែច្នៃកសិកម្មនិងអាហារដល់លេចធ្លោនៅកម្ពុជាដែលបានកំពុងគាំទ្រដល់ធុរកិច្ចនៅក្នុងស្រុកដែលបញ្ហាទាំងអស់នេះអាចរំរងរដ្ឋមន្ត្រីបានលើកទឹកចិត្តឲ្យសហគ្រាសក្រុមហ៊ុនចាប់យកនវានុវត្តន៍និងពង្រីកទីផ្សាររបស់ខ្លួនដោយការផលិតម្ហូបប្រពៃណីខ្មែរនិងផលិតផលផ្សេងៗទៀតដែលបំពេញទៅតាមតម្រូវការដោយផ្ដោតទៅលើគុណភាពសុខភាពនិងបរិស្ថានជាពិសេសក្នុងទីផ្សារនាំចេញជាដើមអាចារ្យបានបញ្ជាក់ទៀតថាបញ្ហានេះក្រសួងត្រៀមគាំទ្រនិងសម្រួលដល់ការរីកលូតលាស់នៃវិស័យឧស្សាហកម្មចំណីអាហាររបស់កម្ពុជានិងបានសង្កត់ធ្ងន់ទៅលើភាពចាំបាច់នៃការទិញនូវវត្ថុធាតុដើមពីកសិករក្នុងស្រុកដើម្បីរួមចំណែកដល់ការបង្កើតនូវឱកាសការងារបង្កើនប្រាក់ចំណូលនិងគាំទ្រដល់ជីវភាពរបស់កសិករនិងសហគមន៍របស់ប្រជាជនផងដែរជំនួយឯលោកស្រីហុកស្រីហ៊ូដែលជាអគ្គនាយិកាក្រុមហ៊ុនមួយនេះបានលើកឡើងថាជំវិញការកែច្នៃនេះសក្តិភពរបស់លោកស្រីគឺមានគោលបំណងផ្លាស់ប្ដូរនូវផលិតផលរបស់ខ្លួនឲ្យកាន់តែមានស្តង់ដារសម្រាប់ការនាំចេញជាស្រេចមកដល់ពេលនេះ Food Yummy បាននាំចេញទៅជោគជ័យទៅកាន់ប្រទេសកូរ៉េខាងត្បូងនិងសង្ឃឹមថានាំចេញទៅកាន់ប្រទេសអូស្ត្រាលីនៅចុងឆ្នាំនេះជាមួយនឹងគម្រោងដែលបញ្ជូនទៅសហរដ្ឋអាមេរិកនៅវេសឡង់និងប្រទេសដទៃផ្សេងទៀត